ប្តីក្មេង ប្តីក្មេងប្តីអញមកទៅអីឯង ណែអូនចាស់ក្មេងមិនសំខាន់ទេសំខាន់ឲ្យតែទំនេរណាអូនមេម៉ាយមែនពិតស្រីស្រស់វមិតមេម៉ាយ grade A មេម៉ាយថ្មីថ្មីលែងប្តី3ខែបើខ្ញុំមកសុំស្នេហ៍វាខុសអី អីគេចុះអស់ប្រមាណថាទិញឡានអីគេគេទៅបាត់អាផ្ទះក៏អស់អាលុយក៏អស់អូនឯងបានផ្ទះណានៅ ណែបាច់និយាយច្រើនទេបើបងឯងជាបងស្រីខ្ញុំបងឯងជាប្រធានភូមិបងឯងស្ងែខ្ញុំឆាប់យកប្លង់ផ្ទះដល់ឲ្យបងខ្ញុំជាបន្ទាន់យកឲ្យលឿន បានហើយឯតន័យណាលក់ផ្ទះនឹងទៅហ៎ នៅណាសិតតែខ្ញុំមកចេះដឹងរឿងខ្ញុំសម្រាប់ណាដល់បោះចូលក្នុងធុងហើយក៏បត់ចោលមិនអាចយកមកស៊ីវិញបានទេ អូមីងហឹមអីប្តីក្មេង ប្តីក្មេងប្តីអញមកទៅអីឯង ហ៎ ច្បាស់ច្រឡោតម៉េះមានតែថាអីគ្រាន់តែថាអូយម្យ៉ាងដែរណាលែងប្តីចាស់មកយកប្តីថ្មីក្មេង អាប្តីក្មេងនេះនិយាយយ៉ាងម៉េចមុខដែរឯងមកឲ្យយកមកអញយក អូខ្ញុំអត់យកទេមនុស្សស្រីបងខ្ញុំអត់វាអត់មាននិស័យត្រូវគ្នាជាមួយខ្ញុំទេ គ្រាន់តែអាណិតពូ ម៉េចអាណិតខ្លាំងហ៎បើល្អរស់នៅជាមួយគ្នាបានអញនៅឯងបើឯងមិននេះទេឯងទៅនៅជាមួយគាត់ទៅទៅយកគាត់ទៅ តែខ្ញុំទៅយកគាត់ព្រោះដូចគ្នាខ្ញុំទៅយក គេ កា យកមកកណោហ្នឹង អេខ្ញុំផ្សេង បងសម្លាញ់ ណែអូនចាស់ក្មេងមិនសំខាន់ទេសំខាន់ឲ្យតែទំនេរណាអូនមេម៉ាយមែនពិតស្រីស្រស់វមិតមេម៉ាយ grade A មេម៉ាយថ្មីថ្មីលែងប្តី3ខែបើខ្ញុំមកសុំស្នេហ៍វាខុសអីហើយថាមើលហើយមានដូចអញអត់ហើយធ្វើបានដូចអញអត់ហើយសូអញបន្តិចមើល អូបកែកំណាបកែចុងជួនអញ្ចឹងតើនេះបានមីងងប់ណាស់ អីគេអញស្រឡាញ់អញងប់មកពីប្តីអញល្អមិនថាចាំថាក្មេងឲ្យតែអញស្រឡាញ់ម៉េចទៅចេញក្បាលហែងមកហ្នឹងមកហែងហើយឲ្យហែងអត់ងប់មួយគ្នា ស្រឡាញ់អាពាក្យងប់មីងយល់ទេអាងប់នោះគឺងប់ងើបបាលរួចគេនិយាយអីក៏មិនស្ដាប់គេប៉ះក៏មិនបានអាហ្នឹងវាងប់ហ៎ ស្អែកអញស៊ីបាយផ្ទះអញ សុភមង្គលរបស់គេ ម៉ែហ្នឹងបង ឆ្នាំណាគ្រប់ហ្នឹងហើយទៅ ទៅ អូណា ជួយសញ្ញាអូនតិចមកអូនលក់ផ្ទះ ហើយលោកផ្ទះយកលុយទៅណា យកលុយទៅទិញឡានឲ្យប្តីរត់តាក់ស៊ីហ្នឹងណា ហើយក្រតណាបងជាមេភូមិហើយក៏ត្រូវជាបងខ្លួនឯងបង្កើតដែរ ចា មុននឹងសញ្ញេស្អីស្អីហ្នឹងក៏បងត្រូវពិនិត្យបច្ច័យហ្នឹងឲ្យបានត្រឹមត្រូវដែរមិនមែនចេះតែសញ្ញេសញ្ញេទេហើយខ្លួនឯងក៏ប្រញាប់លក់ផ្ទះលក់អីយកលុយទៅទិញឡានទិញអីហ្នឹងម៉ែខេងទឹមស្រឡាញ់គ្នាតើហីទឹមលេងពេលអូនរោតើហីហើយមកយករោក្មេងនេះយើងទុកចិត្តបានដែរ បើមិនទុកចិត្តខ្ញុំមកយក អូចុះបងមានតែថាស្អីគ្រាន់ថាអូនឯងទឹមស្រឡាញ់គ្នាបងចង់អូនឯងនឹងស្រឡាញ់គ្នាឲ្យវាបានយូរតិចសិនទៅដឹងចិត្តដឹងថ្លើមគ្នានឹងឲ្យវាជ្រៅជ្រះសិនទៅកុំទាន់លក់យកលុយទៅទិញឡានទិញអីគេចុះអស់ប្រមាណថាទិញឡានអីគេគេទៅបាត់អាផ្ទះក៏អស់អាលុយក៏អស់អូនឯងបានផ្ទះណានៅ ណែបាច់និយាយច្រើនទេបើបងឯងជាបងស្រីខ្ញុំបងឯងជាប្រធានភូមិបងឯងសញ្ញាខ្ញុំបងឯងមិនដែលមានប្តីបងឯងមិនដឹងឥឡូវខ្ញុំទុកនឹង3ថ្ងៃបើសិនជាមិនសញ្ញាឲ្យខ្ញុំចាត់ការលេងបងលេងបង បងបែរតនេអត់ ទៅណែតា ចង់ពឹងមកឯងទៅជួយធ្វើសាកស្អីទៅខ្ញុំជួលស្រែឲ្យគេធ្វើ ចាំមិនធ្វើខ្លួនឯង អូយធ្វើអីទេបងចាស់ហើយខ្ជិលជួលឲ្យគេ ណែអូនឯងមើលនេះស្អីគេនេះ ស្អីគេដឹង ប្លង់ផ្ទះអូនឯងមួយមិនក្រត់ហ្នឹង ហើយបែក ឥឡូវវាយកមកឲ្យបងសញ្ញាវាលក់ផ្ទះហ្នឹងហើយវាថាវាលក់ផ្ទះហ្នឹងយកលុយទៅទិញឡានឲ្យប្តីក្រោយវានេះរត់ហើយបងហ្នឹងគឺអត់ទុកចិត្តអាមួយក្រោយហ្នឹងទេ ខ្ញុំមិនដឹងទេបងស្រែកតែគេទៅរឿងគេខ្ញុំលែងគ្នាហើយគេឲ្យស្រែខ្ញុំតែ3កុងហ្នឹងខ្ញុំយកតែប៉ុណ្្នឹងខ្ញុំចេញមក អើយបងដឹងថាអូនឯងហ្នឹងវាលែងគ្នាហើយហើយវាក៏ជាប្អូនរបស់បងដែរបងពឹងអូនឯងគេលួនអូនឯងទៅជួយនិយាយវាបានព្រោះអីអូនឯងទៅដឹងស្រាប់ហើយបងជាបងវាមិនតែនិយាយវាស្ដាប់ទេពូជបងគឺអញ្ចឹងឲ្យតែងប់នឹងប្រយស្អីគឺលក់ដែរ មកពីពូជបងឯងអញ្ចឹងហ្នឹងហើយបានជាខ្ញុំលែង ថាម៉េចហ្នឹងយូរយូរទៅមករៀលដាលដល់ឯងទៀតព្រោះតែអញ្ចឹងហ្នឹងបានបងមិនយកប្តីហ្នឹងណាឡើយចេះទៅបងដូចវនឯងចោះជួយប្អូនបងទៅគេលួនឯងនិយាយទៅវាស្ដាប់ទៅអូនទៅជួយបងម្ដងណា ព្រមថោកម្ដងទៀតទៅ ឆាប់យកប្លង់ផ្ទះដល់ឲ្យបងខ្ញុំជាបន្ទាន់យកឲ្យលឿន អូយអាចគិតស្រួលបួលឯនៅ ព្រោះតែគិតឲ្យមកខ្ញុំចិត្តឲ្យបងសញ្ញាឲ្យមិនចាក់ចេះដឹងអីយកប្លង់ហ្នឹងហ៎មកវិញអញស្ដាយសំណង ផ្ទះនេះណាខំរកស៊ីទាំងពីរនាក់ហើយទិញមកទាំងងំទិញបានហើយឯតន័យណាលក់ផ្ទះហ្នឹងទៅហ៎ នៅណាសិតតែខ្ញុំមកចេះដឹងរឿងខ្ញុំសម្រាប់ណាដល់បោះចូលក្នុងធុងហើយក៏បត់ចោលមិនអាចយកមកស៊ីវិញបានទេ អើគិតឲ្យច្បាស់ទៅ ចិត្តច្បាស់ឲ្យបានអញ្ចឹងម៉េចចង់មកវិញហ៎អូយយកទេលោកអើយ អើទៅខ្ញុំគ្រាន់តែដាស់តឿនទេ ថ្ងៃអនាគតទៅនេះវាអត់អីជ្រក មកចេះដឹងរឿងគេហូយតែលេងហើយហូយតែចាស់តែចាស់យកប្តីក្មេងនេះល្អជាង ហើយវាយ៉ាងម៉េចពេលខ្ញុំមិននៅផ្ទះណាត់ជួបប្តីដើមចង់បានន័យថាយ៉ាងម៉េចវិញហ៎ មានឯណាបងគេសុំមកនៅជាមួយអូនវិញតែអូនអត់ទេយើងតែពីរនាក់ស្រឡាញ់គ្នាយើងត្រូវតែរុងរឿងជាមួយគ្នាណាបង ល្អបើអូនចង់រុងរឿងជាមួយបងអូនត្រូវតែលក់ផ្ទះនេះឲ្យដាច់ដើម្បីយកលុយឲ្យបងណាទិញឡានតាក់ស៊ីរត់នោះជីវិតយើងនឹងរុងរឿងហើយ ចាអូនយល់ហើយតបងឡើងទៅលើសិន ឡើងទៅអីមិនទៅផ្ដិតមេដៃឲ្យហើយ ទៅផ្លេតសិនទៅណាបង អើយើងយកកូនមុនទិញឡានតាក់ស៊ីក៏បានដែរ មីមីងជួយទិញឲ្យបានប៉ុណ្្នឹងឯង បាទ មីងក៏យកតែប៉ុណ្្នឹងដែរហ្នឹងមិនហ៎អូន ខ្ញុំថាថោកថោកហើយគេដៀលគេជេរខ្ញុំមុខប្តីគេហ្នឹង តោះលំអីទៅអូនតាមតាណាទៅមីមួយហ្នឹងកែមិនឡើងទេ អ៊ុយស្អីគេហ្នឹង អូអាហ្នឹងគ្រឿងប្រើប្រាស់នៅទូរស័ព្ទយើងហ្នឹង អូ